បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់ដែលនិយមតាមដានរាល់ព័ត៌មានរបស់តារាទាំងអស់ជាទីគោរពរាប់អានដល់ពេលនេះខ្ញុំបាទសូមនាំអារម្មណ៍បងប្អូនមកតាមដាននៅព័ត៌មានរបស់តារាថៃវិញម្ដងបាទដែលមានចំណងជើងថាតោះមកស្គាល់តារាសម្ដែងថៃដែលបានចូលប្រឡូកវិស័យសិល្បៈតាំងពីក្មេងថៃគឺជាប្រទេសមួយដែលមានការរីកចម្រើនខ្លាំងទៅលើផ្នែកវិស័យសិល្បៈមិនថាវិស័យភាពយន្តនិងចម្រៀងសុទ្ធតែទទួលបានការគាំទ្រខ្លាំងទៅទាំងភាពជោគជ័យទាំងនោះឃើញថាមានតារាសម្ដែងប្រុសស្រីជាច្រើនបានវិវត្តខ្លួនរបស់ពួកគេរហូតដល់មានអ្នកគាំទ្រផ្ទាល់ខ្លួនទាំងក្នុងនិងក្រៅប្រទេសផងដែរនៅក្នុងនោះដែរមានមហាជនជាច្រើនបានកត់សម្គាល់ឃើញថាមានតារាចម្រៀងស្រីមួយចំនួនបានប្រែក្លាយខ្លួនរបស់ពួកគេទៅជាតារាល្បីឈ្មោះមួយរូបបន្ទាប់ពីបានប្រឡូកក្នុងវិស័យសិល្បៈតាំងពីក្មេងតោះចង់ដឹងថាមានតារាស្រីរូបណាខ្លះដែលបានសម្ដែងភាពយន្តតាំងពីក្មេងសូមតាមដានដូចតទៅទី1ភៀណដ្ឋាធីតាកញ្ញាបានសម្ដែងជាតួឯកស្រីតាំងពីខ្លួននៅតូចតែមិនតែប៉ុណ្ណោះកញ្ញាបានបង្ហាញខ្លួននៅក្នុងរឿងភាគទូរទស្សន៍ថៃដ៏ល្បីជាច្រើនផងដែរទី2ផពផុនស៊ូតតាកញ្ញាបានចូលវិស័យសិល្បៈនិងសម្ដែងជាតួឯកស្រីតាំងពីខ្លួនមានអាយុ10ឆ្នាំកញ្ញាត្រូវបានមហាជនស្គាល់ច្បាស់លាស់នៅពេលសម្ដែងនៅក្នុងរឿងបែបប្រន្ធត់មួយដែលមានចំណងជើងថា Leda Land ក្នុងឆ្នាំ2011ទី3 Pinky Savika Pinky Savika បានសម្ដែងរឿងភាគទូរទស្សន៍ដំបូងបង្អស់មកមានចំណងជើងថា Final Tungta នៅពេលខ្លួនមានអាយុ7ឆ្នាំក្រោយមកទៀតកញ្ញាបានក្លាយខ្លួនជាតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពមួយរូបបន្ទាប់ពីបានសម្ដែងរឿងទូរទស្សន៍ Dau Pra Sok ទី4 Kwan Usumani កញ្ញាបានចូលប្រឡូកវិស័យសិល្បៈដំបូងជាអ្នកបង្ហាញម៉ូដកុមារនៅពេលមានអាយុ3ឆ្នាំចំពោះខ្សែភាពយន្តទូរទស្សន៍សំដៅចំពោះខ្សែភាពយន្តទូរទស្សន៍ដំបូងរបស់កញ្ញាបានសម្ដែងគឺរឿងភូចាម៉ែកាលុករូទី5យ៉ាតយ៉ាធីមកញ្ញាបានសម្ដែងជាតួឯកស្រីកាលពីខ្លួនមានអាយុ6ឆ្នាំមុនពេលចុះកុងត្រាជាមួយទូរទស្សន៍ថៃប៉ុស្តិ៍លេខ3កញ្ញាបានសម្ដែងនៅក្នុងរឿងទូរទស្សន៍ផ្សេងជាច្រើនផងដែរមកដល់បច្ចុប្បន្ននេះកញ្ញាបានក្លាយជាតារាសម្ដែងឯកក្រេតមួយរូបក្រោយពីបានបញ្ចប់កិច្ចសន្យារបស់ខ្លួនជាមួយទូរទស្សន៍ថៃប៉ុស្តិ៍លេខ3បាទលោកលោកស្រីនិងកញ្ញានេះគឺជាព័ត៌មានរបស់តារាថៃទាំង5ដួងដែលបានសម្ដែងតាំងពីវ័យក្មេងរហូតមកដល់ពេលនេះគឺនៅតែមានប្រជាប្រិយភាពនិងនៅតែទទួលបានការគាំទ្រពីទស្សនិកជននៅទូទាំងប្រទេសក៏ដូចជានៅក្រៅប្រទេសផងដែរបាទនៅពេលនេះដែរខ្ញុំសូមនាំអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅតារាថៃបន្តទៀតដែលនិយាយអំពី
តារាថៃ20ដួងដែលទទួលបានចំនួនអ្នក follower ច្រើនជាងគេក្នុង Instagram ការបោះជំហានចូលប្រឡូកនៅក្នុងវិស័យសិល្បៈរបស់តារាម្នាក់ម្នាក់សុទ្ធសឹងតែមានការប្រកួតប្រជែងគ្នាទៅលើសមត្ថភាពរៀងៗខ្លួនមិនតែប៉ុណ្ណោះតារាមួយចំនួនក៏ទទួលបានការសរសើរពីទស្សនិកជននិងមួយចំនួនក៏ត្រូវបានមហាជនរិះគន់ផងដែរតួយ៉ាងបើយើងក្រឡេកមកមើលពីតារាប្រុសស្រី20ឌួងនេះវិញមានការគាំទ្រយ៉ាងច្រើនពីសំណាក់អ្នកគាំទ្រតាមរយៈចំនួនអ្នក follower ច្រើនជាងគេនៅលើ Instagram តាមការសង្កេតឃើញថាតារាប្រុសស្រីទាំងនេះសុទ្ធតែមានទេពកោសល្យចំណុចពិសេសនិងភាពទាក់ទាញពីមហាជនរៀងៗខ្លួនក្នុងការទទួលបានប្រជាប្រិយភាពតោះចង់ដឹងថាតារាប្រុសស្រីរូបណាខ្លះដែលទទួលបានចំនួនអ្នក follower ច្រើនជាងគេនៅក្នុង Instagram សូមទស្សនារូបភាពខាងក្រោមទាំងអស់គ្នាទី1គឺលោក Bray Vijay Ravit មានអ្នក follower ច្រើនជាងគេគឺចំនួន 886,644 អ្នកទី2គឺ Lisa សមាជិកក្រុម Blackpink មានអ្នក follower ច្រើនជាង 669,845 អ្នកទី3 Win Metawin មានអ្នក follower ច្រើនជាង 668,130 អ្នកទី4 Mu Supasit មានអ្នក follower ច្រើនជាង 175,348 អ្នកទី5 Gal Khanawut មានអ្នកក៏ follower ច្រើនជាង 159,491 អ្នកទី6 Thai Kawan មានអ្នក follower ច្រើនជាង 147,989 អ្នកទី7 Athapan Phun Sawah មានអ្នក follower ច្រើនជាង 133,143 អ្នកទី8 Seafrog មានអ្នក follower ច្រើនជាង 119,418 អ្នកទី9 Prathana Saran មានអ្នក follower ច្រើនជាង 107,863 អ្នកទី 10 Singto Prachaya មានអ្នក follower ច្រើនជាង 107,457 អ្នក 11 New Thiti Phum មានអ្នក follower ច្រើនជាង 103,666 អ្នកទី 12 Sen Supaphong មានអ្នក follower ច្រើនជាង 101,093 អ្នកទី 13 Tralekdek មានអ្នក follower ច្រើនជាង 99,215 អ្នក 14 Bifert Pimchanok មានអ្នក follower ច្រើនជាង86,575 អ្នក 15 Maidavika មានអ្នក follower ច្រើនជាង
85,307 នាក់16ចាយាអាអូរ៉ាសាយាមានអ្នក follower ច្រើនជាង78,866នាក់17តៅណាតាផុនមានអ្នក follower ច្រើនជាង76,722នាក់18បាំបាំសមាជិកក្រុម GOT 7មានអ្នក follower ច្រើនជាង76,555នាក់19 Top Tab G Rakit មានអ្នក follower ច្រើនជាង76,435នាក់និងទី20ចុងក្រោយគេគឺលោក Goisi Wakon មានអ្នក follower ច្រើនជាង73,669នាក់យ៉ាងណាសូមចូលរួមអបអរសាទរសម្រាប់ពួកគេទាំងអស់គ្នាដែលទទួលបានសន្ទុះការគាំទ្រខ្លាំងពីមហាជនទាំងនៅក្នុងនិងក្រៅប្រទេសផងដែរបាទនេះគឺជាព័ត៌មាននៃពាក់ព័ន្ធនឹងជាមួយតារាថៃដែលមានអ្នក follower ច្រើនជាងគេនៅក្នុង Instagram បាទបាទសូមអរគុណសម្រាប់ការតាមដានទស្សនានិងសនាប់របស់បងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទសូមអភ័យទោសរាល់ការអានក៏ដូចជាពាក្យពេចន៍ខុសឆ្គងបាទសម្រាប់ពេលនេះសូមអរគុណសូមជម្រាបលា